សូមស្វាគមន៍មកកាន់ការថ្វាយបង្គំនិងស្ដាប់ព្រះបន្ទូលប្រចាំថ្ងៃសូមស្ដាប់ទាំងពិចារណានៅបទគម្ពីរនេះជាមួយគ្នាបងប្អូនជាទីស្រឡាញ់អើយបងប្អូនសុទ្ធតែជាអ្នកចេះដឹងហើយក៏ប៉ុន្តែម្នាក់ម្នាក់ត្រូវប្រុងប្រៀបស្ដាប់តែកុំប្រញាប់និយាយកុំប្រញាប់ខឹងត្បិតអ្នកមានកំហឹងពុំអាចធ្វើអ្វីស្របតាមសេចក្តីសុចរិតរបស់ព្រះជាម្ចាស់ឡើយហេតុនេះបងប្អូនត្រូវចេះលះបង់ចិត្តសៅហ្មងគ្រប់យ៉ាងនិងចិត្តកំរោលខូខើទាំងប៉ុន្មាននោះចោលទៅហើយការចិត្តស្លូតបូតទទួលព្រះបន្ទូលដែលព្រះជាម្ចាស់បានបណ្ដុះក្នុងបងប្អូនព្រោះព្រះបន្ទូលនេះអាចនឹងសង្គ្រោះព្រលឹងរបស់បងប្អូនតើព្រះជាម្ចាស់បានបង្រៀនអ្វីខ្លះដល់លោកអ្នកបងប្អូនតាមរយៈបទគម្ពីរនេះ Hallelujah ព្រះបិតាទ្រង់ជាព្រះនៃសេចក្តីស្រឡាញ់កូនសូមអរគុណសម្រាប់ព្រះបន្ទូលទ្រង់ក្នុងថ្ងៃនេះដែលទ្រង់តែងតែប្រាប់ម្ដងហើយម្ដងទៀតថាទ្រង់មិនដែលបោះបង់ទូបង្គំឡើយទ្រង់នៅខាងទូបង្គំទ្រង់គង់នៅជាមួយទូបង្គំនាំទូបង្គំទៅកាន់ជ័យជំនះឲ្យកូនស្ដាប់ដោយចិត្តអត់ធ្មត់លះបង់ចោលនៅចិត្តអំនួតខឹងច្រឡោតកំហឹងដើរតាមផ្លូវសុចរិតដោយចិត្តសុភាពយកគំរូតាមព្រះគ្រីស្ទជាអង្គម្ចាស់កូនសូមអរព្រគុណសម្រាប់ព្រះបន្ទូលក្នុងថ្ងៃនេះកូនសូមថ្វាយពេលវេលានៅថ្ងៃនេះដោយដឹងគុណទ្រង់ក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែន